ព្រមទាំងទស្សនិកជនដែលឡាយយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងវិស័យសិល្បៈចម្រៀងវិញម្ដងតាក់ទងទៅនឹងតារាចម្រៀងនៅក្នុងផលិតកម្ម Galaxy នវត្រាគឺលោកព្រឹទ្ធសវត្តជាមួយនឹងកញ្ញាតនច័ន្ទសីមាតនច័ន្ទសីមាគឺជាតារាស្រីវ័យក្មេងក៏ប៉ុន្តែជួមុខនាពេលបច្ចុប្បន្ននេះគឺបានធ្វើឲ្យលោកព្រឹទ្ធសវត្តមានការភ្ញាក់ផ្អើលក្រោយពីបានចាប់ដៃគូគ្នាចេញនៅបទចម្រៀងដែលមានចំណងជើងថាកាត់ឆុងក៏ចាងលើវិថីចម្រៀងជាង23ឆ្នាំមកនេះកម្ពុជាតារាចម្រៀងលោកព្រឹទ្ធសវត្តបានចាប់ដៃគូច្រៀងជាមួយនឹងតារាស្រីល្បីៗនានាជិត10នាក់នៅក្នុងនោះមានដូចជាអ្នកនាងហឹមស៊ីវ៉ូនមេងកាពេជ្រដាកំលក្ខណាអុកសកុនកញ្ញាពេជ្រសោភាសកុននីសាខាត់សុខឃីមសូវីសានិងថ្មីៗនេះគឺតារាចម្រៀងវ័យក្មេងនិងមានទេពកោសល្យកញ្ញាតនច័ន្ទសីមាកម្ពុជាតារាចម្រៀងរូបនេះទើបតែចេញអាល់ប៊ុមលើកដំបូងដែលជាការបកស្រាយរួមគ្នាជាមួយនឹងកញ្ញាតនច័ន្ទសីមានៅក្នុងផលិតកម្ម Galaxy នវត្រាគឺបទចម្រៀងដែលមានចំណងជើងថាកាត់ឆុងទើបចេញ MV ជាផ្លូវការនិងកំពុងទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីទស្សនិកជនបាទទោះបីជាមានវ័យខុសគ្នាប្រៀបដូចជាឪពុកនិងកូនក៏ដោយក៏ប៉ុន្តែកម្ពុជាតារាចម្រៀងលោកព្រឹទ្ធសវត្តនៅតែសម្របខ្លួនទៅតាមវ័យនិងសម័យកាលបានយ៉ាងល្អជាពិសេសទឹកដមសំនៀងរបស់កម្ពុជាតារាចម្រៀងរូបនេះនិងតារាវ័យក្មេងតនច័ន្ទសីមាមើលទៅប្រហាក់ប្រហែលគ្នាសឹងតែមិនគួរឲ្យជឿនៅក្នុងបទចម្រៀងខាងលើនេះតាមការបញ្ជាក់របស់ផលិតកម្ម Galaxy នវត្រាបានឲ្យដឹងថាការចាប់ដៃគូចម្រៀងលើកដំបូងរវាងកម្ពុជាតារាចម្រៀងលោកព្រឹទ្ធសវត្តនិងតារាចម្រៀងវ័យក្មេងកញ្ញាតនច័ន្ទសីមាមិនមែនជារឿងចៃដន្យនោះទេមិនមែនចៃដន្យក៏ព្រោះតែតនច័ន្ទសីមានាពេលបច្ចុប្បន្នជាតារាចម្រៀងស្រីឈានមុខនិងមានទេពកោសល្យម្នាក់ដែលស័ក្តិសមបំផុតសម្រាប់ការចាប់ដៃគូច្រៀងរួមគ្នាជាមួយនឹងកម្ពុជាតារាចម្រៀងខាងលើដំណាងផលិតកម្ម Galaxy នវត្រាបានបញ្ជាក់ទៀតថាកាលពីចុងឆ្នាំ2020កន្លងទៅនេះតារាវ័យក្មេងតនច័ន្ទសីមាមានអ្នកទស្សនាដល់រហូតជាង500លានដងនៅក្នុងមួយឆ្នាំដែលសន្ទុះខ្លាំងមិនគួរឲ្យជឿថាដាច់គេទាំងអស់ទាំងនេះហើយជាហេតុផលតនច័ន្ទសីមាមានឱកាសត្រូវបានលោកព្រឹទ្ធសវត្តសម្រាប់ចិត្តចាប់ដៃគូបង្កើតនៅអាល់ប៊ុមថ្មីសូមបញ្ជាក់ដែរថាមកទល់នឹងពេលនេះលោកព្រឹទ្ធសវត្តមានវ័យ45ឆ្នាំហើយនៅលោកនៅតែឈរជាកម្ពុជាតារាចម្រៀងប្រចាំប្រទេសកម្ពុជាដែលនៅតែជាតារាដែលទស្សនិកជននិងមិត្តយុវវ័យពេញចិត្តនៅលើទឹកដមសំនៀងនិងអាកប្បកិរិយាលោកបានចាក់ចេញពីត្រណមហងមាសដែលរំរួលជាង23ឆ្នាំកាលពីឆ្នាំ2020កន្លងទៅមកកាន់ផលិតកម្ម Galaxy នវត្រាដែលមានបទចម្រៀងជាច្រើនបទនៅតែទទួលបានការចាប់អារម្មណ៍ពីមហាជនមិនចាញ់ត្រណមចាស់ឡើយហើយថ្មីៗនេះលោកបានចាប់ដៃគូជាមួយនឹងតារាស្រីវ័យក្មេងតន់ច័ន្ទសីមាជាលើកដំបូង